អាចជាប់បានពីខើមកពេលមួយតែវាអត់មានសញ្ញាដូចពូបោកអីទេអញ្ចឹងយើងចុចហូលប៊ូតុងប៊ូលធូសចុចហូលប៊ូតុងប៊ូលធូសហ្នឹងឲ្យយូរតោះវាចេញតែអត់ទេមកមកយើងមកហូលមួយទៀតនេះគឺវាលែងលោតភ្លើងខៀវមួយលួនហើយបាទហើយយើងអាចចាក់ play ម្ដងទៅពីរបានเอ่อเว็บดาวจะมือในติ๊กจะมาหาย